ប៉ុណ្ណឹងហើយបើសិនបងប្អូនពេញចិត្តសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបន្តទៀតបាទ Goodbye everyone.